សូមស្វាគមន៍សាជាថ្មីម្ដងទៀតសម្រាប់ការចូលមកទស្សនាវីដេអូរបស់ Khmer Writing ថ្ងៃនេះយើងសិក្សាទាក់ទងជាមួយនឹងវិញ្ញាសាភូមិវិទ្យាថ្នាក់ទី12ជាបន្តទៅទៀតចូលដល់វិញ្ញាសាទី20វិញ្ញាសាទី20នេះយើងនិយាយអំពីអំណាចសេដ្ឋកិច្ចពិភពលោកឃើញថាប្លែកទៀតហើយបងប្អូនយើងហើយសំណួរចម្លើយនឹងក៏មានច្រើនផងដែរសម្រាប់វិញ្ញាសាមួយនេះក៏ប៉ុន្តែយ៉ាងណាក៏ដោយខ្មែររ៉ៃធីងសង្ឃឹមថាបងប្អូនអ្នកសិក្សាយើងនឹងអាចទទួលបានចំណេះដឹងថ្មីថ្មីអំពីវិញ្ញាសាភូមិវិទ្យានេះហើយក៏សង្ឃឹមថាអ្នកសិក្សាអាចប្រឡងជាប់បាក់ឌុបនិងប្រឡងជាប់ក្របខ័ណ្ឌផ្សេងៗទៅតាមរយៈវិញ្ញាសាទាំងអស់នេះផងដែរឥឡូវនេះចង់ដឹងថាវិញ្ញាសាទី20នេះដែលនិយាយអំពីអំណាចសេដ្ឋកិច្ចពិភពលោកមានយ៉ាងណាខ្លះនោះយើងចាប់ដើមទៅមើលទាំងអស់គ្នាពេលនេះយើងបានមកដល់ហើយយើងមើលសំណួរ1តើទីក្រុងញូវយ៉ករបស់សហរដ្ឋអាមេរិកបានបំពេញមុខងារអ្វីខ្លះអានឹងសិតតែសំណួរបាត់ហើយ2តើមិនហាថិនអានេះគឺអក្សរឈ្មោះគេអញ្ចឹងតើមិនហាថិនគឺជាអ្វីមិនហាថិនចែកចេញជាប៉ុន្មានផ្នែកចូលនិយាយពីផ្នែកនីមួយនីមួយអានឹងគឺយើងសរសេរតាមគេបានកើតទី3ចូលនិយាយពីមុខងារជំនួយសេដ្ឋកិច្ចរបស់ទីក្រុងតូក្យូទី4តើទ្វីបអឺរ៉ុបមានពលជំនួយសេដ្ឋកិច្ចនៅទីណាខ្លះចូលនិយាយពីមុខងារជំរុញសេដ្ឋកិច្ចរបស់ទីក្រុងឡុងចឹងអានេះគឺសិតតែជាសំណួរបាត់ហើយទី5តើតំបន់រ៉ាំងរួស្ថិតនៅទីណាតើទីក្រុងសំខាន់ក្នុងតំបន់នោះមានឈ្មោះអ្វីខ្លះលែងហើយបងប្អូនយើងណានៅក្នុងសំណួរចម្លើយនេះគឺវេទនាធំតែម្ដងទី6ចូលនិយាយអំពីមុខងារជំរុញសេដ្ឋកិច្ចរបស់តំបន់រ៉ាំងរួទី7ចូលនិយាយអំពីមុខងារជំរុញសេដ្ឋកិច្ចរបស់តំបន់សាន់បែលរបស់សហរដ្ឋអាមេរិកឃើញថាសុទ្ធសឹងតែជាសំណួរបិទតែម្ដងបងប្អូនអ្នកសិក្សាទី8តើទ្វីបអឺរ៉ុបមានមជ្ឈមណ្ឌលបន្តបន្សំណាខ្លះចូលរៀបរាប់ទី9តើប្រទេសកំពុងអភិវឌ្ឍមានមជ្ឈមណ្ឌលជំរុញសេដ្ឋកិច្ចដែរឬទេចូលបង្ហាញទី10តើភូមិវិទ្យាមជ្ឈមណ្ឌលជំរុញសេដ្ឋកិច្ចក៏កើតឡើងដោយផ្អែកលើមូលដ្ឋានអ្វីខ្លះជាឃើញថាសំណួរមាន10ហើយបិទទាំងស្រុងតែម្ដងសំណួរបែបនេះលោកគ្រូសូមលើកទឹកចិត្តបងប្អូនអ្នកសិក្សាយើងមេត្តាទន្ទិញទៅឃើញអណាតំណងទន្ទិញអានឹងទៅហើយបងប្អូនយើងកុំថាទន្ទិញមិនចាំណាព្យាយាមឲ្យចាំទៅតាមអ្វីដែលយើងអាចធ្វើទៅបានទើបអាចប្រឡងចប់ពីព្រោះនេះវាជាសំណួរបិទឥឡូវយើងមើលចម្លើយទាំងអស់គ្នាមាញ់ទី1គេសួរថាតើទីក្រុងញូវយ៉ករបស់អាមេរិកនឹងបានបំពេញមុខងារអ្វីខ្លះយើងមើល1ទីក្រុងញូវយ៉ករបស់សហរដ្ឋអាមេរិកបានបំពេញមុខងារជាមជ្ឈមណ្ឌលពិភពលោកទី1ជាបន្សំអនុភាពជាតិនិងអន្តរជាតិមុខងារខាងឧស្សាហកម្មនិងមុខងារសេវាកម្មឲ្យដល់កម្រិតអន្តរជាតិបានមួយហើយឥឡូវយើងមើលសំណួរចម្លើយទី2មាញ់គេសួរថាតើមិនហាថិននឹងគឺជាអ្វីហើយចាត់ចែងជាប៉ុន្មានផ្នែកយើងមើល2មិនហាថិនជាមជ្ឈមណ្ឌលអង្គការសហប្រជាជាតិមិនហាថិនចែកជា2ផ្នែកគឺយើងមើលដូចតទៅផ្នែកខាងត្បូងមាន Downtown ដែលជាទីតាំងនៃទីផ្សារហាងឆេញញូវយ៉កទីស្នាក់ការធនាគារអាមេរិកនិងធនាគារសំខាន់មួយចំនួនឥឡូវយើងមើលមកផ្នែកទៀតប៉ែកកណ្ដាលនៃ Manhattan មាន Midtown ជា CDB ទី2ធ្វើសកម្មភាពលើផ្នែកទីស្នាក់ការធនាគារនានាប្រព័ន្ធផ្សព្វផ្សាយព័ត៌មាននិងជាមជ្ឈមណ្ឌលវប្បធម៌អញ្ចឹង Manhattan ហ្នឹងគឺមានពីរផ្នែកនឹងឯងឥឡូវនេះយើងចូលទៅដល់សំណួរចម្លើយទី3ដែលទី3នេះគឺគេឲ្យនិយាយអំពីមុខងារដែលជំរុញសេដ្ឋកិច្ចរបស់ទីក្រុងតូក្យូអាហ្នឹងមានតែធ្វើតាមគេទេណាបងប្អូនយើងយើងមើលដូចតទៅមុខងារជំរុញសេដ្ឋកិច្ចរបស់ទីក្រុងតូក្យូគឺវិស័យរដ្ឋបាលឧស្សាហកម្មនិងវប្បកម្មយើងមើលបន្តទៀតឧស្សាហកម្មស្រួចស្រាវរបស់ជប៉ុនចំនួនពាក់កណ្ដាលត្រូវបានសាងសង់ឡើងនៅតាមបរិមណ្ឌលទីក្រុងតូក្យូវាបានពង្រឹងប្រៀបខ្លាំងលើសេដ្ឋកិច្ចបច្ចេកទេសថ្មីនៃព័ត៌មាននិងគមនាគមន៍អញ្ចឹងយើងឃើញថាវិស័យ3ដែលជាមុខងារជំរុញសេដ្ឋកិច្ចរបស់តូក្យូគឺជប៉ុនហ្នឹងគឺមានវិស័យរដ្ឋបាលឧស្សាហកម្មនិងវប្បកម្មឥឡូវយើងចូលដល់ទី4ទី4នេះគេសួរថាទ្វីបអឺរ៉ុបមានពលជំរុញសេដ្ឋកិច្ចនៅទីណាយើងមើល4ទ្វីបអឺរ៉ុបមានពលជំរុញសេដ្ឋកិច្ចនៅទីក្រុងឡុងប្រទេសអង់គ្លេសទីក្រុងប៉ារីប្រទេសបារាំងតំបន់រ៉ាំងរួមុខងារជំរុញសេដ្ឋកិច្ចរបស់ទីក្រុងឡុង
គឺបំពេញមុខងារខាងធនាគារហិរញ្ញវត្ថុធានារ៉ាប់រងជាដើមចឹងយើងបាន4សំណួរចម្លើយហើយបងប្អូនអ្នកសិក្សាយើងឥឡូវនេះយើងទៅដល់សំណួរទី5ម្ដងក៏ដូចជាចម្លើយទី5ដែរគេសួរថាតើតំបន់រាំងរួនឹងនៅឯណាយើងមើល5តំបន់រាំងរួស្ថិតនៅប្រទេសអាលឺម៉ង់ទីក្រុងសំខាន់ក្នុងតំបន់នោះឈ្មោះថាទីក្រុងឌូសែលចឹងបងប្អូនយើងសរសេរតាមគេមកណាក្លាយនឹងអរគុណឥឡូវយើងចូលទៅកាន់សំណួរចម្លើយទី6ដែលគេឲ្យនិយាយអំពីមុខងារជំរុញសេដ្ឋកិច្ចរបស់តំបន់រាំងរួដែលនៅអាលឺម៉ង់មិញណាយើងមើល6មុខងារជំរុញសេដ្ឋកិច្ចរបស់តំបន់រាំងរួមានការបង្កើតជាកញ្ចុំក្រុងមួយដែលមានលក្ខណៈពហុពលអញ្ចឹងចម្លើយនេះគឺខ្លីប៉ុណ្្នឹងទេយើងចាប់ផ្ដើមចូលទៅដល់សំណួរចម្លើយទី8ដែលនិយាយអំពីមុខងារជំរុញសេដ្ឋកិច្ចរបស់តំបន់សាន់បែលដែលនៅអាមេរិកយើងមើលមុខងារជំរុញសេដ្ឋកិច្ចរបស់តំបន់សាន់បែលរបស់សហរដ្ឋអាមេរិកជាមជ្ឈមណ្ឌលអ្នកវិកម្មនិងជាចំណុចប្រសពនៃគមនាគមន៍មជ្ឈមណ្ឌលអ្នកវិកម្មហ្នឹងគឺមជ្ឈមណ្ឌលបង្កើតថ្មីឬក៏បង្កើតអ្វីអ្វីដែលថ្មីឥឡូវយើងចាប់ផ្ដើមចូលដល់សំណួរទី8ដែលគេសួរតាក់ទងជាមួយនឹងមជ្ឈមណ្ឌលបន្តបន្សំនៅទ្វីបអឺរ៉ុបឥឡូវយើងមើល8ទ្វីបអឺរ៉ុបមានមជ្ឈមណ្ឌលបន្តបន្សំនៅអាំងស្ទែដាំនៅតំបន់រាំងស្តាតហូឡង់មីឡង់អ៊ីតាលីឬតំបន់ត្រីប៉ូលហើយស្វីសមានក្រុងហ្សឺណាវបាល់និងសូរិចបច្ចុប្បន្នគឺមានថែមមួយទៀតលុចសំបួរអញ្ចឹងទាំងអស់នេះគឺជាពាក្យបច្ចេកទេសឬក៏ជាពាក្យទីតាំងរបស់គេទីក្រុងនិងប្រទេសដែលត្រូវបានសរសេរចេញជាភាសាខ្មែរយើងហើយនេះបងប្អូនមានតែសរសេរតាមគេនឹងទៅទើបជាការគូឥឡូវនេះយើងចូលដល់សំណួរចម្លើយទី9ដែលគេសួរថាប្រទេសកំពុងអភិវឌ្ឍមានមជ្ឈមណ្ឌលជំរុញសេដ្ឋកិច្ចដែរឬទេឥឡូវយើងមើល9ប្រទេសកំពុងអភិវឌ្ឍគឺមានមជ្ឈមណ្ឌលជំរុញសេដ្ឋកិច្ចដែរមានមេត្រូពូលធំៗបានដើរតួជាមជ្ឈមណ្ឌលជំរុញសេដ្ឋកិច្ចថ្នាក់ជាតិប៉ុន្តែទីក្រុងសាវប៉ូឡូរបស់ប្រទេសប្រេស៊ីលនិងទីក្រុងជូហានេសប៊ូនៅទ្វីបអាហ្វ្រិកបានបំពេញតួនាទីខ្នាតអន្តរជាតិដែរចឹងយើងឃើញថានេះគឺជាចម្លើយពាក់ព័ន្ធជាមួយនឹងថាប្រទេសកំពុងអភិវឌ្ឍគឺមានមជ្ឈមណ្ឌលជំរុញសេដ្ឋកិច្ចដែរឥឡូវយើងចូលទៅដល់សំណួរចម្លើយទី10ដែលជាសំណួរចម្លើយចុងក្រោយនៅក្នុងសំណួរទី10អំបញ្ញមិញនេះគេសួរថាភូមិវិទ្យាមជ្ឈមណ្ឌលជំរុញសេដ្ឋកិច្ចក៏កើតឡើងដោយផ្អែកលើអ្វីឬក៏ទៅតាមរយៈអ្វីខ្លះយើងមើល10ភូមិវិទ្យាមជ្ឈមណ្ឌលជំរុញសេដ្ឋកិច្ចក៏កើតឡើងដោយផ្អែកលើមូលដ្ឋានវឌ្ឍនភាពខាងដឹកជញ្ជូនដែលអាចផ្ដល់ការផ្គត់ផ្គង់ធម្មពលបានគ្រប់ទីកន្លែងរូបធាតុដើមមានតម្លៃថោកនិងដោយសារការវិវត្តផ្នែកទូរគមនាគមន៍ចឹងយើងឃើញថាចម្លើយទី10នេះគឺខ្លីល្មមទេហើយក៏រៀងងាយស្រួលយល់ផងដែរអញ្ចឹងឃើញថាវិញ្ញាសានេះគឺមានតែប៉ុណ្្នឹងឯងហើយរៀងវែងបន្តិចហើយពីព្រោះមាន10សំណួរចម្លើយឯណោះចឹងបើសិនជាមានអ្វីចង់លើកឡើងសូមបងប្អូនអ្នកសិក្សាសរសេរដាក់នៅខាងក្រោមវីដេអូនេះចុះសូមអរព្រះគុណនិងអរគុណសម្រាប់ការតាមដានទស្សនានៅរាល់វីដេអូទាំងអស់របស់ខ្មែរ Writing ជួបគ្នានៅវីដេអូក្រោយជាបន្តទៀត